បាទសួស្តីអ្នកនរនេះបាទនៅក្នុងវីដេអូនេះគឺខ្ញុំធ្វើបង្ហាញអំពីរបៀបដាក់អក្សរនៅខាងក្រោយរូបភាពបាទតាមកម្មវិធី CAD ដែលយើងប្រើនៅលើកុំព្យូទ័របាទដូច្នេះយើងចូលទៅដល់នេះបាទឥឡូវខ្ញុំបានទាញវីដេអូរូបភាពមួយចូលក្នុង timeline ហើយអញ្ចឹងខ្ញុំចូលលើវីដេអូ basic ខ្ញុំ scroll ចុះក្រោមខ្ញុំរកពាក្យ canvas បាទ canvas ខ្ញុំយក color បាទតោះមកខ្ញុំយកពណ៌ជ្រើសយកពណ៌ខ្មៅបាទតមកខ្ញុំ scroll down ទៅលើវិញហើយ scale នេះខ្ញុំដាក់ 20% បាទតមកខ្ញុំទាញចេញឲ្យផុតបាទក្រោយទៀតយើងសរសេរអត្ថបទចូលខ្ញុំយក text ចាប់បានទាញចូលក្នុង timeline បាទទាញឲ្យស្មើនឹងlayerខាងក្រោមតមកខ្ញុំចាប់បានវាយអត្ថបទចូលបាទយើងអាចដូរពណ៌បានដូរ font បានយើងដាក់ផ្សេងចូលឲ្យ font បាទបានដាក់ font មួយនេះពណ៌យើងអាចដូរបានបាទ bold ដាក់បាន stroke ក៏យើងអាចដាក់បានទាញយកក្រោមទៅបាននេះពណ៌យើងអាចដាក់បានstroke ថែមទៀតនេះ stroke ឬ background ទៀតបាទអញ្ចឹងខ្ញុំអត់ដាក់ទេតមកខ្ញុំចូល select layer ទាំងពីរនឹងចូលគ្នាបាទតមកខ្ញុំ right click ខ្ញុំជ្រើសយកពាក្យ create compound clip បាទខ្ញុំទាញ layer ហ្នឹងដាក់ទៅខាងលើបាទខ្ញុំចូលទៅ media ខ្ញុំយករូបភាពវីដេអូទៀតខ្ញុំមកដាក់រូបភាពដដែលហ្នឹងរូបភាពវីដេអូដដែលបាទដាក់ខាងក្រោមបាទតមកខ្ញុំចូលឈរលើ layer ខាងលើខ្ញុំយកពាក្យវីដេអូខ្ញុំរកពាក្យ blend នេះ blend បាទ blend យកពាក្យ mode ជ្រើសយក default យក overlay បាទអញ្ចឹងខ្ញុំចាប់ដើម play មើលបាទនេះអក្សររត់នៅខាងក្រោយរូបភាពបាទវីដេអូនេះសូមបញ្ចប់ហើយបាទសូម